យូយូទៅស្អប់ចៃណាស្អាតទៅស្អាតទៅអូយសុំគប់ស្អប់ចៃអីចៃគ្មានចេតនាទេប៉ុន្តែរាល់ថ្ងៃចៃខំចង្អល់ហើយខាត់ស្បែកស្បាស្បែកមួយយប់អឺមើល3ថ្ងៃម្ដងបាត់ឡាយយូហើយម៉ាមីអញ្ចេះត្រង់ប្រាប់ត្រង់ហ្មងភេកចៃជាប់និយាយត្រង់ហ្មងណាជាប់យូរដែរហើយចាប្រពន្ធស្អាតអញ្ចឹងពូទៅណាមិនរួចទេអូយបងប្អូនឲ្យស្អីស្អីស្អាតប្រពន្ធណាក៏ដោយមនុស្សស្អីយើងស្អាតប្រពន្ធណាក៏ដោយបើថាអស់និស័យនៅតែគេទៅរកអ្នកផ្សេងបានហ្នឹងមិនប្រកបថាអូអ្នកខ្លះទៅអូខ្លួនឯងស្អាតហើយមានអំនួតឬមួយក៏មានអីចឹងអត់កើតទេបងចាស្អាតឆ្លាតប្រកែអ្នកណាក៏អាចធ្វើបានប៉ុន្តែយើងត្រូវដឹងថាអ្វីដែលនៅពេលនេះគឺយើងធ្វើឲ្យបានគឺយើងល្អជាមួយគ្នាទៅប៉ុណ្្នឹងទៅចប់ហើយខ្ញុំធ្លាប់ឃើញច្រើនណាតាំងខ្ញុំនៅក្មេងៗហ្នឹងចាអួយបងប្អូនឯងប្តីខ្ញុំលទ្ធផលប្តីរបស់ខ្ញុំក៏ខ្លាចខ្ញុំសុខភាពអត់ល្អឥឡូវនេះចេញបងជឿទៅជឿអូននេះតាតវ៉ាដែរប្តីខ្ញុំឲ្យទៅលើឃើញខ្ញុំដោះជឿនឹងតវ៉ាទៀតណាពាក្យសុំដៃរបស់ប្តីអីទៅពាក់ព័ន្ធយឺតមិនគឺតែគេទៅបានវាអត់ធ្វើពាក់ព័ន្ធមួយលេចាពាក់អញ្ជើញសិនខ្ញុំឲ្យប្តីថាឲ្យចានេះបងប្អូនចាសូមប្រាប់បងប្អូនចង់ជួបចាអឺមហាងពេជ្រណាបងប្អូនអ្នកគ្នាមហាងពេជ្រអាចជួបបានដល់ចិត្តចាបងចាំដល់ហាងរាល់ថ្ងៃណាបងតាមពិតមិញនេះផងទៅផ្ទះហ្នឹងបងប្អូនតែអត់ទាន់បានអត់ទាន់បានឡាយហ្មងមិញកូនមកកូនកូនសុំឡាយក៏ឡាយទៅហ្នឹងហើយអញ្ចឹងថ្ងៃនេះពីរនាក់ប្តីប្រពន្ធគឺនៅលក់មីលក់ពេជ្រនៅហាងបងប្អូនចាបងប្អូនអត់នៅហ៎តិចទៀតនាំបងប្អូនមកម្ដងវិញអញ្ចឹងអ្វីដែលសំខាន់បងប្អូនចាចូលមកខាងក្រុមហ៊ុនគឺក្រុមហ៊ុនមានបរិញ្ញាការលក់បងប្អូនចាហើយនឹងអ្នកដែលគាត់ចង់យកទៅលក់បន្តឬមួយក៏អីគឺបងប្អូនអាចយកបានចង់ប្រាដែរតែមានលុយបើសិនជាយើងនៅតែនិយាយអត់លុយគឺយើងនៅតែអត់រហូតតែយើងអត់ឆ្លៀតអត់បានទេអូនចាបើថាចាំយើងមានលុយហ្មងបាត់ស្អាតដល់ពេលមានយើងមានលុយហើយលែងស្អាតបាត់ចាស់បាត់អញ្ចឹងតើតើយើងព្យាយាមចាយើងឯហើយតស៊ូតិចទៅណាចាចង់ទិញលេចាយប្រើអញ្ចឹងអ្នកដែលគាត់ចង់បានលេចង់បានទិញពីខ្ញុំក៏បានចង់ទិញពីតំណាងចាយចាយខ្ញុំក៏បានហើយចំពោះលេឃ្លីនេះបងប្អូនអ្នកគ្នាចាគឺល្អប្រើមែនតើណាចាលេឃ្លីចាអ្នកដែលគាត់ចង់បានបងប្អូនអាចឆ្លាតចូលពេកបានលេឃ្លីផងយើងចាតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់យកសប៊ូណាបងណាចាសប៊ូទីចានេះចាសុំនិយាយពីប្រម៉ូសិនសប៊ូតិចណាសប៊ូខាត់ស្បែកផងយើងណាមួយដប $10បងយកពី10 18ទិញមួយដបថែមសេរ៉ូមអត់ថែមទឹកអប់មួយដបណាទិញមួយដបថែមទឹកអប់មួយដបនេះទិញមួយដបថែមទឹកអប់មួយដបមួយដប $10ថែមទឹកអប់មួយដបណា2ដប18ថែមទឹកអប់2ដបចាហើយនឹងហ្វ្រីសេវា25ខែក្រុងបងប្អូនអ្នកដែលគាត់ចង់សអដៃគាត់ខ្ជិលលាបលេខ្ជិលខាត់ស្បែកគ្រាន់តែងុយទឹកកសបាត់មុនខ្នងមុនខ្លួនជួយឲ្យភ្លឺស្បែកចេញមកខាងក្នុងបងប្អូនប្រើជាមួយសប៊ូផាន់យើងនេះគឺជាប្រភេទសប៊ូខាត់ស្បែកសប៊ូដុសសនិយាយរួមទៅនិយាយមួយម៉ាត់ឲ្យគ្លេថាបងប្អូនចាអត់មានលុយអត់មានលាបលេក៏បងប្អូនអាចសបានណាបងប្អូនចាលើកទី1ឲ្យតែចាយអានខមមិនចាឲ្យតែឃើញអានទាំងអស់អូនសម្លាញ់ចាឥឡូវនេះ promotion ពិសេសពីសប៊ូខាត់ស្បែកផាន់យើងចាមួយដប $10យកពី10 18ថែមទឹកអប់2ដបជូនយកមួយដប $10ក៏ថែមទឹកអប់មួយដបជូននេះណាចាទឹកអប់នេះគឺមួយដប $5ទឹកអប់នេះគឺមួយដប $5ណាបងប្អូនចាហើយទឹកអប់នេះទូចទេបងប្អូនឃើញហ៎ប៉ុន្តែខ្លឹមវិញគឺអស់តោះ
តនីខ្លួនល្អឲ្យហ្មងណាចាទឹកអប់នេះគឺតនីខ្លួនល្អឲ្យអញ្ចឹងអ្នកដែលគាត់ចង់បានមកឆាតចូលពេកណាចង់បានទឹកអប់នេះគឺឆាតចូលពេកណាបងសំឡាញ់អូនសំឡាញ់តោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងចាអញ្ចឹងចង់បានជាមួយនឹងសាប៊ូចាអូខេចាប្រម៉ូសិនពិសេសជូនណាចាហើយមួយទៀតចង់បានជាមួយនឹងឈុតមុខបងប្អូនឈុតមុខកូនភ្លូផាន់យើងមួយឈុត30ទីថ្ងៃនេះមកឈុតថែមជាមួយនឹងចាស្រោមម្ដបឲ្យទីពីរឈុត50ថែមស្រោម2ដបថែមឡេលីប្រិកដាំទ្រុង2អញ្ចឹងទីមួយឈុតថែមឡេលីប្រិកដាំទ្រុងមួយឈុតមួយទីទីពីរឈុតថែមឡេលីប្រិកដាំទ្រុង2ដូចគ្នាអូឡៃអ្នកចានអីទៅលោកអើយគាត់តែយកទៅថងមកបានណាអញ្ចឹងចូលជាតំណាងចៃចៃ10ឈុត200ហ្នឹងមកណាចាចូលជាតំណាងចៃចៃ10ឈុត200ចង់បានសាប៊ូអូនឆាតចូលពេកថ្ងៃនេះស្អាតណាអូនចាបងអរគុណចាអរគុណច្រើនបងចាខ្ញុំមកទៅបងប្អូនអ្នកដែលគាត់ចង់បានសម្រក់រៀងបងប្អូនណាចាទិញសម្រក់រៀងថ្ងៃនេះគឺខ្ញុំមានកម្មវិធីថែមជូនជាមួយនឹងចាទិញឡេសម្រក់រៀងថ្ងៃនេះ$20ខ្ញុំថែមជូនជាមួយនឹងឡេលាបចាសម្រក់1ចាតម្លៃ$12ណាចាអញ្ចឹងអ្នកគាត់ចង់បានមកឆាតជោគភ័យទាំងអស់គ្នាណាចង់បានឆាតជោគភ័យទាំងអស់គ្នាជំរាបសួរចាពីតំណាងនៅថៃចាបងជំរាបសួរបងជំរាបសួរអ្នកដែលគាត់ចង់បានលេខលាកបងណាចាលេខលាកយើងក៏មានប្រម៉ូសិនដែរបងប្អូនទិញថ្ងៃនេះ$20គឺខ្ញុំថែមជូនជាមួយនឹងទឹកជូតហើយការថែមជូននេះគឺយើងត្រឹមថ្ងៃ10ណានៅសល់តែ2-3ថ្ងៃទៀតទេនៅសល់តែ3ថ្ងៃទៀតទេគឺយើងជាប់ប្រម៉ូសិនថែមជាមួយនឹងទឹក Toner ហើយទឹក Toner លេខលាក $5ផ្សេងណោណាចាអញ្ចឹងអ្នកដែលគាត់ចង់បានបង4នាទីទៀតខ្ញុំសូមអត់ live ណាដោយសារខ្ញុំសូម live កន្លះម៉ោងបងប្អូនដើម្បីឲ្យបងប្អូនដឹងថាខ្ញុំនៅកន្លែងអញ្ចឹងណាចាតែអ្វីដែលសំខាន់គឺចៃជៀនឆ្ងាញ់ណាគឺយកចៃជោគឺយកចៃគឺយកចៃទុំទុំឆ្ងាញ់អ្នកខ្លះយកចៃចៃអត់ទុំឆ្ងាញ់ចៃខ្ចីខ្ចីមកធ្វើចៃជៀនអត់ឆ្ងាញ់ចៃជៀនដែលឆ្ងាញ់ណាគឺចៃជៀនដែលគេយកចៃទុំធ្វើបងប្អូនលឺចៃជៀនមែនមែនលឺចៃជៀនទេតែចង់ប្រាប់ថាអ្នកទាំងអស់គ្នាដូចខ្ញុំអត់នៅពេលដែលញ៉ាំចេកចៀនបើសិនជាគេយកចេកខ្ចីធ្វើគឺអត់ឆ្ងាញ់តែបើគេយកចេកដែលទុំធ្វើគឺផ្អែមចឹងហ៎ញ៉ាំអាផ្លែអស់ពី3ម៉ោងបាញ់ទីទៀតបាត់ লাই ទៅណាអូនឯងចេះនៅចេះនៅចេះហើយចាតោះតើបងសួរបងប្អូនហើយសួរបងប្អូនហើយអូនមើលតនតពេដែលបងប្រាប់ខ្វាយចូលវីសាវីអីឥឡូវអញបើកើតដល់នឹងមួយទុកប៊ូអឺមកណាគឺវាលោតតបោតបោតដល់លោតវាលោតវីសាការទេតែពេលយើងរួចចុះដល់ទៅវាលោតក
គេហៅថា different another device អញ្ចឹងដាក់លេខទូរស័ព្ទវិញបានអូនឯងឆ្ងល់អីណាសួរបងប្រហែលនេះវាគេលួចដំណាងអីមិនសួរអញ្ចឹងណាចុះចាអូនឯង down អាកម្មវិធីហ្នឹងឲ្យហើយទៅពីកម្មវិធីហ្នឹងមានហើយកម្មវិធីហ្នឹងហើយអូនឯងចូលក្នុងដាក់នេះចូលអូនឯងញ៉ាំហិនប៊ុកនៅក្នុងអា account អូនឯងកាន់រងថ្ងៃអូនឯងខ្ញុំចាយបាញ់លុយអស់យល់ឡាអឺតើចង់មកបងដាលីហ៎គាត់ព្រោះ12ហ៎12ស្មាតស្មាតស្មាតហ្នឹងស្មាតមែនបងខ្ញុំស្មាតតែបងដាលីមិញបងគាត់ចូល12អញ្ចឹងយើងត្រូវប្រាប់យើងត្រូវប្រាប់ណាស្មាតជួយបានដូចនេះដូចបានយើងទៅសំខាន់បើគាត់ចង់ប៊ូតតើឲ្យគាត់ទៅស្មាតដូចជួខ្ញុំមានជួយលើតែបងមានទេអរគុណបងតាក់ព្រះប៉ុន្តែត្រូវការវីសាកាតនឹងទីត្រូវអឺមិនមានអ្ហ៎មានចាយមានតែកាតនឹងទេហើយបងនឹងចាប់ហើយនឹងទេមិនបានជាប់ទៅដល់ពេលជាប់ហើយបងអាចបាញ់ចូលទៅបាន